ក្នុងចំណោមមកស្ងោមកជូរទាំងអស់ហ្នឹងគ្រឿងមកជូរក្តាប់នេះមួយគឺខ្ញុំឲ្យនៅលេខរៀងទី1ហ្មងគឺខ្ញុំចូលចិត្តខ្លាំងមែនតើបើនិយាយពីទៅសៀមរាបវិញគឺអត់ដែរចោលទេសម្លមកជូរក្តាប់នៅមុខអង្គរកំងលឹកណាគឺថាហត់ដល់បាក់ឆ្នាំងហ្មងអ្នកទាំងអស់គ្នាដោយសារថ្ងៃនេះបានទៅផ្សារពិភពអញ្ចឹងឃើញគេលក់ក្តាប់ស្រែអញ្ចឹងក៏សម្រេចចិត្តថាធ្វើមកជូរក្តាប់ហ្នឹងទៅតោះអញ្ចឹងកុំឲ្យវែងឆ្ងាយយើងទៅមើលពីវិធីធ្វើទាំងអស់គ្នា